អ្នកខ្លះកាត់ថាងអត់មើលកម្រិតកីឡាករយើងកីឡាករបញ្ហាវិន័យអីអញ្ចេះអញ្ចោះសួរថារឿងវិន័យហ្នឹងយើងបានឃើញផ្ទាល់ភ្នែកអត់ថាវាយ៉ាងម៉េចវិន័យហ្នឹងវាមិនមែនចេះតែបញ្ហាវិន័យគ្រប់គ្នាគ្រប់ក្លឹបគ្រប់កីឡាករទេបាទវាមានតិចតួចទេកីឡាករដែលមានបញ្ហាវិន័យហ្នឹងប៉ុន្តែនៅក្លឹបក៏អត់ដូចជាមើលជាតិដែរនៅជាមើលជាតិកម្រមានបញ្ហាវិន័យណាស់ពីព្រោះជំរឿជាតិវាអត់អចិន្ត្រៃយ៍ទេថ្ងៃហ្នឹងជ្រើសរើសអ្នកបានថ្ងៃស្អែកទម្លាក់អ្នកចោលវិញក៏បានដែរវាខុសពីនៅក្លឹបព្រោះនៅក្លឹបមានកុងត្រានៅក្លឹបមានប្រាក់ខែបាទហើយក៏វាអាស្រ័យលើក្លឹបនឹងដែរទេព្រោះឥឡូវក្លឹបប្រាក់ខែច្រើនច្រើនណាស់បាទកីឡាករខ្មែរប្រាក់ខែដល់ 4-5,000 ដុល្លារក៏មានដែរនិយាយអស់ទៅកីឡាករខ្មែរយើងរងថ្ងៃនេះបាទមិនដូចពីមុនទេពីមុនប្រាក់ខែបន្តិចបន្តួចហូបអត់គ្រប់អត់គ្រាន់យ៉ាងទៅពង្រឹងវិន័យមិនកើតបើទៅធ្វើការងចាក់បានប្រាក់ខែច្រើនជាងកីឡាករហ្នឹងប៉ុន្តែឥឡូវប្រាក់ខែកីឡាករច្រើនណាស់បាទក្បែរ1000 1000ជាង2000ជាង3000ជាង4000 5000ក៏មានដែរកីឡាករខ្មែរមិនតែច្រើនតែបរទេសទេឥឡូវបាទចឹងរឿងវិន័យអីទៀតប្រាក់ខែមកកណោហើយវិន័យខ្សោយក្លឹបដេញចោលលើហ្នឹងយកលុយទៅជួលបរទេសឲ្យមកវិញចឹងអារឿងវិន័យហ្នឹងវាប្រសើរឡើងច្រើនហើយបាទកុំយកអារឿង10 20ឆ្នាំមុនយកមកប្រៀបធៀបនឹង2022ហ៎បាទវាអត់ត្រូវទេ